តែតែងរៀមអាណាតុងណាអូពុកប្រទេសហេចាំខ្ញុំទៅយកទៅចាក់បាក់ពុកទេទូទួអញតោះពូឯងរ៉ាំចង់ឲ្យសាក់នឹងឌីប៉ូឃើញអស់ហើយឃើញចាស់ចង់ឲ្យស៊ីថាទៅឲ្យថាមីយ៉ាងតែទៅមកឲ្យមើលទៅណាដាស្គងខ្លាំងដែរឃើញមកកន្លែងណាអត់ច្បាស់អឺទៅណាកាន់ស្រាទៅចាស់ស្រីអត់លឹកទៅចាស់ស្រីអូគ្មានណាចេះដល់អញយ៉ាក្រោយអើរឿងកាមេរ៉ារឿងអីហើយហ្នឹងពីគុយអូតែរ៉ាមកយ៉ាងខាងក្នុងកាប់ផលឡាប់យ៉ាងកាត់ឡាញ់ពេកលេងពេកដល់អាកាមេរ៉ាមកកាត់ទេអូតែមើលមុខយើងអូហើយហូបសម័យអាបត់ដាក់ស្ងប់មកចាចាំស្រាប់ពួកហើយ ABC នៅក្នុងបួនមកទេដល់យក ABC នេះទូយកមកពីណាចាំខាងនេះគួរហ្ឡូមកដល់ ABC ទេកំប្រាក់វាយពួតទេអាណាសញ្ញាប្រពួនបាំងយកមកបងអាណាគេរួតតបអាណាគេរួតតបកណាត់ទៀតមកនោះមិនដេកគេណៃដាក់ជើងមកអត់ធំមករឿងញ៉ាំគេអន់ចិត្តគេមិនចេះប្រោកលើនេះអ្នកសុខសែដាក់ខ្លួនមកឆ្ងាញ់យកយកនេះវិញចាំបោះស្រាយតែទៅចាប់អូនគេណែមានណែអាយអោយអាយសៃក្បូតអីចូលបងញ៉ាំកញ្ចក់បានមកពីប្រពន្ធគេស្ដាប់ពេកថើដៃដែរណាស់ណាពងពងដល់កាត់ពងបាទអាយខំទេគេរាប់ប្លែកគេមើលមកពីក្រោយអូតែនេះមិនយ៉ាងគេទេអូប៉ះគេអូណែយកមិនហងាចង់ពីប្រម៉ាអីសតកំធ្វើគ្នាគ្នាទេប្រងាថាវាយគ្នាអាយសតមិនដឹងចាស់បើចំណាប់បើគេចាស់នេះណាអាយខំមើលណាអបិអូណែអាយណែແລະຕື້ມໄມ້ອັນນີ້ຢືມແມ່ນນະຂອງອ້າຍນະອ້າຍກະຕຸ້ຍເຈຕາອັນນີ້ຄືຄູຍຂອງແກ່ນແກ່ນລະຕາຂອງຄືປະໄດ້ກິນມັນໄດ້ໂອ້ຍເຖີນນູນັ້ນກໍອັນປາມາຍັງບໍ່ອານະອານະແຊບບໍ່ນະບໍ່ແຊບຄັນເລື່ອງຫມູ່ອ້າຍຈະປູງນະເລື່ອງຫມູ່ນີ້ໂອ້ຂອງເພິ່ນບໍ່ໄວເດີ້ເດີ້ເຊີນຂອງເອີນໍບ້ານຊື່ຂອງທີ່ມາអរិយនេះពូនអាចទៅទៅហើយអូមិនមែននេះគាត់ទុកតែមកហ្នឹងតែងាយគាត់និយាយថាទេសិនសោអីនេះបងប្អូនវិញណាអាតុយណៃឃើញធ្វើសិនសោដែរពីសោឡងាយញញមិនមែនទេតែថៃយកតែថៃរួចបានម្ដងនេះមិនអីគេថយទៅមិនចាំជឿមិនមិនមិនទៅទេអានណាថតដល់ទុកទៅគេមកយើងគេទៅមកតែបានព្រឹកនំខ្ញុំបត់ទីគេមកតែហីយ៉ាយ៉ាទៅមកទេដែរខ្លួនខ្ញុំចឹងយើបាទដូចគិតទេដែរព្រឹកក្បត់ចិត្តខ្លួនប្រប្រាយវាដែរចុះមិនមកកែមកពីនេះឃ្លៀនដែរណាវ៉ៃទៅហូបឲ្យមើលមកមកខំណាវិញលេងព្រឹកមកផាទៅវិញចឹងនេះហូបអញចង់ឲ្យថាឃើញអរិយហូបឲ្យមើលមួយចាញ់ញញដល់វងទេដល់ចាំគេពីងអូខត់ពុយមិនគឺខត់ថត់កណ្ណានឹងយកថាអត់នឹងវានឹងមើលតែជិតក្បាលគួមខត់ទៅគួយលើកងឡាបាត់3នាទីទៀតណាពុកបែរមួយនឹងព្រឹកក៏បានឲ្យដៃដែរអត់ទេមីណូមីណូក៏ចាំព្រឹកបានព្រឹកទៅខ្លួនម្ដងមីចាប់មកយេមកឲ្យមានទេដែរខ្លាំងខាងផឹកអូខេណាមកមកជូតណេះណេះក៏កែងមើលក៏បងកែងមកក៏ក្តាត់ដែរមកទួយដែរគេខំខត់ណេះឲ្យមើលមួយគូអត់ការមានមុនស្នាមបាទធ្វើមុនស្នាមមួយមកគុំវេតក
ក្រៅសាខានលេងទេសេរុកទៅវិញលេងពុកលេងពុកអើដាក់ខ្លាចចាំខ្លាចយកខ្លាចទៅដាក់ខ្លាចចាំដាក់វេតវេតដាក់អូខេវេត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 មកអាផាត់មកសាប់ដាក់មួយមកសាប់មួយមកគេវាអត់ថាមានស្នែទេបាទនេះមានមិនស្នែអត់មានអានេះគេដាក់ទៅមានស្នែអត់ដែរញ៉ាណាគាត់ចាច់ហ្នឹងនេះទេខ្ញុំចាបាន2នាទីហើយជឿមិនស្នែក្រៅវិញនោះខ្វាច់កាមេរ៉ាបាទមានមិនស្នែគេអត់បាទខ្ញុំមានមិនស្នែអាដាក់ខ្លួនមួយម៉ាត់មកហើយអឺមកចោលចាំថ្ងៃមកយីជួលអានេះគឺដាក់ខ្វាច់កាមេរ៉ាមានមិនវិញហ៎វាអឺនឹងធ្វើម៉េចនឹងខឹងតែមកដូចណាដាក់មៀមហ៎ដាក់ឆ្ងាញ់បាត់ចាស់ភូមិសាស្ត្រតែមិនខោមកតែនោះងើបទៅកាត់ណតាប្រកាសហ៎នោះពេកពឹកមុខបានតាចិនកាត់ណតាតែបានទៅទេលែងខកអូប៉ណែបានអនុស្សាវរីយ៍វីដេអូមួយហ៎គឺហុកក្នុង YouTube ទុកចាំខ្ញុំแชร์ឲ្យខ្ញុំแชร์ទៅព្រៀតទៅមិនហ៎ចាំតែបងសិនបានទេយើងហត់ផឹកអត់ផឹកយល់វាអារម្មណ៍គេខ្លះយល់អារម្មណ៍នេះស្វឹងផងទៅមកឯងផឹកចេះដើរថតគ្នាទៅមកគេពេញចិត្តលោកឡើយណាំពូមើលហើយ10ឆ្នាំទៀតគ្មានទឿសញ៉ះនៅទេខ្ញុំជើទៀតថ្មតែមានទឿសថ្មហើយ